ក្រុមបាទឥឡូវនេះទស្សនាមើលរូបភាពយឺតៗសិនបាទរូបភាព highlight ជារួមតែម្ដងបាទចេស្ដាកម្លាំងរបស់គាត់គឺតតាំងនៅ3ទឹកល្អបាទនៅមានល្អខ្លាំងទេគាត់ថាគាត់នៅមានប្រៀបជាងលីហួបន្តិចបាទព្រោះគាត់ទាញលីហួដួប្រហែលដងហើយបាទនេះរូបភាពយឺតនេះបាទអាមេទៅបាទគេស្ទាំងចាប់នេះមកកែងនេះអូយបាទរបស់លីហួបើសិនចំបាទបែបបាទធ្ងន់តើហើយណាបាទម៉ាត់មកហើយក៏លងខ្លួនចាក់ថែមមកចង្គង់ទៀតពវលមកតើហើយដរិចមួយម៉ាត់មួយបាទពីចេស្ដាលោតទៅចង្គង់ផ្លឹបបាទកណ្ដិតត្អមថែមមកចង្គង់ទៀតលោកអូនពុទ្ធរថាទឹកទី1បាទគូទី1គូបើកឆាកអាយ៉ាបើកឆាកគឺតាត់ក្រោមនេះបាទលីហួងថាគាត់ល្អជើងណាបាទជើងរបស់គាត់គឺប្រើបានល្អគណៈពេលដែលសុភាពចៃស្ដាជាកីឡាករកៅតែជំនាញដៃនឹងជើងចូលចិត្តដើរវាយដោយដូចបិសម្បត្តិចឹងបាទហើឥឡូវនេះប៉ះហើយបាទប៉ះគ្នាអើយជួយស្ដាំជួយតតស្ដាំមួយអោរន្ទះជើងជូសម្បត្តិមិនល្អមែនទេនេះកែងគោះបាទចង្គង់របស់លីហួរអាយ៉ាអាយ៉ាអូយអាមេបាទប៊ីប៉ះលោកអញ្ញាកដាណែចាំមើលអ្នកបាយបុកប៉ះជាមួយអ្នកលេងរន្ទះជើងបាទគេស្ដាវៃបុកចូលចិត្តណាបាទលីហួរគាត់ថាគាត់ស្រឡាញ់មើលសង្ឃឹមអញ្ចឹងគាត់និយាយប្រើយុទ្ធសាស្ត្រមើលសង្ឃឹមឲ្យបានច្រើនស្ដាមមកដែរចង្គង់ហោះបាទហនុមានជួយបុកណាពីរដៃបោះដៃចូលពីរដៃបាទកែងមួយទៀតបាទនិយាយបាត់ពីខាងក្រោយអូហូយបាទលីហួរឌឺមែនតែនកែងមួយទៀតបាទដកប្រខាន់មកអើយបាទនិយាយវៃកែងបាត់ទៅវិញអាយ៉ាអាយ៉ាគូទីមួយនេះបាត់កែងមកថាទៀតបាត់កែងមួយទៀតស្ទាំងឆាប់ញយញយមែនទែនឥឡូវនេះដាវចូលបាត់កែងមួយទៀតចង្គង់របស់ចេស្ដាអាយ៉ាបាត់កែងរបស់លីហួរលីហួរស្ទាំងឆាប់អូយបាទកែងណលេខខ្លួនបាទ1 2 3 1 2 3ចង្គង់អាយ៉ូយបាទលីហួរមកទៅចេញមកគឺអស់តតែម្ដងមានស្នាមរបួសនៅទេបាទនៅទេដាវចូលទៀតបាទជេស្ដាអត់ខ្លាចទេបាទជាកីឡាករដែលចូលយកវាយដូចដាក់ចូលកែងបាត់វិញរបស់ជេស្ដាកែងបាត់ដូគ្នាបាទអោកែងមួយទៀតកែងបាត់មួយទៀតតតមួយបាទនិយាយគួរមួយមួយហ្នឹងអាយ៉ាអាយ៉ាកែងមកអើយបាទអូយមានសោព្រះរាមមានស្ទាំងឆាប់ឲ្យចេញមកហើយបាត់នៅលើសង់មានគុណខ្មែរប៉ូលីប្រាំបាទសូមសំឡេងគាំទ្រដល់គូទី1មួយមកបាទត្រូវម្ដាយថយកែងបងរត់កែងបត់ចង្គង់របស់ចេស្ដាចង្គង់លីហួរបាទរៀងសបោយកម្លាំងបន្តិចហើយប៉ុន្តែអ្នកទាំងពីរនៅដាច់យកវាយ1 2 3 4ទឹកកែងបត់របស់ចេស្ដាលីហួរលីហួរដែលចូលតាំងគប់លីហួរបត់កែងទៅសងវិញអត់ត្រូវទេចង្គង់របស់ចេស្ដាបន្តការប្រកួតសាយុទ្ធ3គោះ1 1សិនបាទបត់កែងទៀតអើយចង្គង់របស់ចេស្ដាដៃចូលជាបន្តទៀតកែងបត់កែងឯងចង្គង់ណែអកតាំងគប់បាត់កែងបត់កែងបត់នេះរាក់ទល់មួយសិនចេស្ដាដូចតែបានជំនាមចឹងចូលចិត្តដូចចូលចិត្តដើរចូលវាយណាបាទមិនសូវជាប្រើក្បាច់បញ្ឆោតរញ៉េរញ៉ៃច្រើនទេកែងបត់របស់ចេស្ដាកែងគាត់លីហួរចប់ទឹកទី1បាទបាទនៅលោកយ៉ែនម៉ៅបាទរូបភាពយឺតៗបាទមកដល់ហើយបាទណែមកជើងរបស់បាទថេលីហួរបាទហើយក៏បួងមកចាក់មកជង្គង់ផ្លឹបពីថេលីហួរសងមកវិញ
បាទពីសភាពចេះស្ដាដែលតម្រៃថ្វាយផ្កាទាត់មួយជើងបាទមួយជើងបាញ់បាញ់នេះរៀងប្រផិតដែរបាទកែងបាទគេហៅថាទូពីស្រួយស្នែងចាក់មិនហើយមួយជង្គង់ដល់នេះម៉ាត់ម្ដាយហើយក៏ចូលចាប់កែងប៉ោះបាទពីថេនលីហួរអូបាទបីកែងនេះអូយបាទខាងថេនលីហួរបំរុងតែចេញក្បាច់ក្លាប់សដែរបដូកែងបាទហ៎កែងបត់មួយប៉ោះបាទពីបាទសភាពចេស្ដាបាទត្រង់នេះក្លាប់សតែមិនចូលទេហើយក៏កែងបាទពីថេនបាទលីហួរហើយចាប់ជើងចាប់ជើងចាប់ជើងបាទនេះអីស្អីបោះលៀនទឹកទី2គូពិសេសទី1ទឹកទី2 round 2ម៉ាត់ម្ដាយ2ដៃ2ចេះស្ដាចូលចាប់ប៉ាលីហួរលីហួរចាក់ជង្គង់កាច់ទៅហើយបាត់ដាច់ចំហលោកអូពុថងគួរដៃវាបន្តធាក់មួយពីលីហួរតាមវាយហើយបាទពីចេះស្ដាចាក់ជង្គង់ចាក់ជង្គង់ចេះស្ដាចាក់ជង្គង់ចេះស្ដាញែកគោះឲ្យវាបន្តចេះស្ដាដើរចូលឡើងដារិចមួយពីលីហួរម៉ាត់ប្រៃពីលីហួរចូលចាប់ចាក់ជង្គង់ហើយក៏ចាក់ជង្គង់ទៀតបាទពីបាទចេះស្ដាបាទលបោតឲ្យបាទរៀងលបោតតិចបាទលោកអូវធងសេរីស្រងឲ្យវិញបាទម៉ាត់មួយពីរបាទចូលចាប់កែងបាទគេហៅថារឹងទុកបណ្ដោយទឹកល្អមែនតើបាទចូលហើយបាទចេស្នាចាក់ជង្គង់លឺហួរចាក់ជង្គង់ចាក់ជង្គង់ចាប់កាច់បាទកាច់ឲ្យប្រឡែងវិញលោកអូនវធងគួរដៃវាបន្តដើរចូលដារិចមួយច្រត់អីស្អីច្រត់អីស្អីអីយ៉ាបាទមកចាកន្លែងខ្លួនតែមិនចាញ់បាទលបោតបាទប្រថាប់ដៃ1 2ណាប់បាទគេហៅថាទៅហើយបាទចេស្នាចេស្នាម៉ាត់មួយឆក់លើមួយទៀតពីចេស្នាបាទពីដៃពីលីហួរហើយក៏ដារិចមួយទៀតពីលីហួរវាយមួយពីរពីចេស្នាម៉ាត់មួយពីចេស្នាចូលចាប់ចូលចាប់ចាក់ជង្គង់ពីរបាទសភាពចេស្នាទៅលើថេនលីហួរបាទលោកអូនពុធំគួរដៃវាបន្តដារិចមួយពីរមួយពីរដាក់ចូលបាទបច្ច្រាស់ដៃគ្នាអាយ៉ូយបាទណែដារិចមួយដារិចមួយទៀតបាទលីហួរលីហួរបាទទាត់មួយជើងចាប់ជើងចាប់ជើងអត់ខ្ចីដួលទេដើរចូលពីបាទចេស្នាទាត់ជើងក្រោមអីយ៉ាទាត់មួយជើងទៀតពីចេស្នាតាមតាមចូលចាប់ចូលចាប់បាទចូលចាប់បាទធ្វើឲ្យអត់ចាញ់លោកអូពុធំមកបាយចាញ់បាទទៅឲ្យមាត់ប្រដៃពីរដៃចាក់ជង្គង់ចាប់កិច្ចដាច់ចំហបាទយោល្អណាស់បាទសភាពចេស្នាបាទ1 2 2ចេស្នាទាត់មួយជើងចាប់ជើងចាប់ជើងបាទអត់ខ្ចីដួលហើយក៏បោះជង្គង់វែងមួយផ្លឹបបោះជង្គង់មួយទៀតហើយក៏ទាត់មួយជើងចាប់ជើងចាប់ជើងដួលខ្លួនឯងបាទថេនលីហួរបាទប៉ះសភាពចេស្នាទាត់មួយជើងពីចេស្នាទាត់មួយជើងពីលីហួរទាត់មួយជើងពីលីហួរបាទរង្វង់ប្រច័ណ្ឌពីចេស្នាអត់ត្រូវហើយក៏ដារិចម្នាក់ម្ដាយដើរចូលដារិចម្នាក់ម្ដាយទៅហើយម៉ាត់មួយពីរពីរសភាពចេស្នាចាក់ជង្គង់ចាក់ជង្គង់បាទចាប់ទី2ពីរហើយសូមសំលេងផ្ទះដៃមួយមកបាទស្អីតែលោកតាអើយបាទអ្នកអ្នក
អ្នកគ្រប់ត្រចៅឲ្យឈរក្បែរសងវាណាបាទយើងមកទស្សនារូបភាពយឺតដល់ចេះស្ដាប់ប្រើបច្ចេកទេសកាច់កន្លែងនេះបាទបោះម្ដាយរបស់លីហួរវិញនេះលីហួរគឺវាយយកចំងាយល្អព្រោះគាត់វែងបាទគោះគោះគោះចាក់បាទហើយចេះស្ដាប់ដៃរបស់គាត់នឹងស្ទើរជាងប៉ុន្តែគាត់បានកម្លាំងគាត់ដើរចូលបាទស្វាហាប់ជាងរៀងដួលរបស់ចេះស្ដាប់បន្តិចបាទនៅក្នុងទឹកទី2កន្លងទៅនេះដើរចូលមកចេះស្ដាប់ផ្ទះ1 2បាទចង្វាក់សៀងពេជ្រសម្បត្តិចឹងបាទអាយដររបស់ទឹកទី3ជាទឹកផ្ដាច់ព្រាត់បាទទឹកទី3ឯងជាទឹកដៃព្រាត់សម្រាប់ធនាគុណភាពគូបើកឆាបកគលក្រមទេខាត់សុភាពចេះស្ដាប់នឹងបកគលខៀវថេលីហួរគាត់ស្ដាប់មកជើងរបស់លីហួរលីហួរគួរមួយចេះស្ដាប់ចូលលីហួរបាត់កាយនោះអូយប៊ីសอลមកជើង1 2របស់ចេះស្ដាប់មួយ២សងវិញរបស់លីហួរយាយយឹមគួរចាក់ចង្គំតតមកជើងស្ដាំទៀតចោហក់វាយកែងបាទរបស់លីហួរលីហួរក្រាកទាញមកបាទលីហួរជំនាញរបស់គាត់គឺកៅថាកេណោលេងខ្លួនមួយទៀតបាទចូល1 2 3 1 2 3របស់ចេះស្ដាលីហួរថយយកចង្វាក់នេះគួរសងវិញចេះស្ដាដៃចូលតតបាត់លីហួរលើកចេះស្ដាបំបាវិញតែម្ដងបាទលោកអូនទូតអន្តរការគុំណែប៉ុន្តែអត់តន់ចេះស្ដាដៃចូលកែងបាទសពរះរៀមរបស់លីហួរចេញមួយមួយប៉ុន្តែក៏មិនទាន់ធ្វើអ្វីទៅលើផ្ទៃមុខរបស់ចេស្ដាបានដែរបាទម្ដាយរបស់ចេស្ដាលីហួរសងបាត់កែងមួយគោះម្ដាយឆ្វេងបាទទៅចង់អស់ហើយចេស្ដាតែមួយពីរលីហួរចាក់ជង្គង់ទល់គ្នាចេស្ដាកាត់កាច់មកបោះបានមកជង្គង់បាទបងប្អូនកុំភ្លេចជួយแชร์ម្នាក់មួយដើម្បីលើកទឹកចិត្តដល់សង្វៀនគុណខ្មែរប៉ូលី5ពិសេសគឺធនាគុណភាពតែម្ដងគាត់ក្រោបគាត់ក្រោបបាត់ហើយបាត់ហើយជាប់លោកអូនទូតងសំរួលបាទបន្តការប្រកួតទៀតគាត់ក្រោមឆក់ឆ្វេងម្ដាយរបស់លីហួរបាទចេះស្ដាក៏ចង់រីកសបោយដែរលីហួរបោះម្ដាយឆ្វេងម្នាក់បាទប្រកើយមុខបន្តិចបន្តិចទៅលេងមិនអត់ម្ដាយឆ្វេងទៀតសោកស្ដាំអត់ត្រូវទេដើម្បីគោះគួរឆ្វេងត្រូវអើលោកឆ្វេងបាទលីហួរគាត់វែងជាងគាត់ស្ដាំរបស់ចេះស្ដាអាលីហួរចូលស្ដាំម្ដាយបោះល្អណាស់បាទឆក់ឆ្វេងម្ដាយទៀតលោកឆ្វេងមកស្ទាំងឆាបិញប៊ីអូយឆ្វេងម្ដាយចាប់ជើងបានបោះចង្គំរៀងកង់តិចមួយនាទីចុងក្រោយគាត់ក្រោមគួរឆ្វេងមួយមួយរបស់ចេស្ដាលីហួររៀងថយដូចចង្វាក់តិចសិនលីហួររៀងថយចេស្ដាមួយពីរចូលក្រាកចាក់ចង្គំបាទលោកអញ្ញាក៏ដាក់អូនពូថោសំរួលមកសាទៀតដាក់ចូលអូយបាទសោព្រះរៀងប៊ី3ចង្គង4ចង្គងរបស់ចេះស្ដាប់5ចង្គងកាច់មួយទៀតអូយបាទរៀងស្បោយហើយរៀងស្បោយហើយលីហួរបាទរបស់ព្រះច័ន្ទតតស្ដាប់បោះម្ដាយស្ដាប់មួយទាញមកដោយតាមដៃតែម្ដងអាយចាស់បាទកាច់ល្អមែនតើអឺឆក់ឆ្វេងម្ដាយបាត់កែងកែងបោអឺឆក់ឆ្វេងពេញមុខគ្រៀងខ្លួនអោតដៃពួកទឹកអូបាទចូលមកចង្គងបាទបន្តការប្រកួតទៀតលោកឆ្វេងអស្ដាំម្ដាយបាទលីហួរផ្លុំផែលេចង់ហុយម្ដាយម្ដាយនេះសបោយហើយបាទកំឡាំងអស់ហើយសារកំឡាំងចិត្តមើលទៅបន្តែស៊ូសុំទៅសារមួយមួយឬក៏បងប្អូនទាំងពីរពីរបីដៃរបស់ចេស្ដាចង្គង់របស់ចេស្ដាចង្គង់ចេស្ដាមួយទៀតបាទហើយក៏ចប់ទឹកទី3ទី3បាទរងចាំការផ្ដល់បន្ទូពីចៅក្រមទាំង5រូបបាទដែលមានចៅក្រមបាទឥឡូវនេះទស្សនាមើលរូបភាពយឺតៗសិនបាទរូបភាពហាយឡៃជារួមតែម្ដងបាទចេស្ដាកម្លាំងរបស់គាត់គឺតតាំងនៅ3ទឹកល្អបាទនៅមានល្អខ្លាំងទេគាត់តែគាត់នៅមានប្រៀបជាងលីហួរបន្តិចបាទព្រោះគាត់ទាញលីហួរដួលប្រមាណដងហើយ
បាទនេះរូបភាពយឺតនេះបាទអាមេទៅបាទគេស្ទាំងចាប់នេះមកកែងនេះអូយបាទរបស់លីហួរបើសិនចំបាទបែបបាទធ្ងន់ទៅហើយណាបាទម៉ាត់មកហើយក៏លងខ្លួនចាក់ថែមមកចង្គងទៀតពវលមកទៅហើយដរិចមួយម៉ាត់មួយបាទពីចេះស្ដារលោតទៅចង្គងផ្លឹបបាទកណ្ឌិតក្អមថែមមកចង្គងទៀតលោកអូនពុទ្ធថាស្តប់តើក៏បងគុលក្រហមសុភីចេស្ដាឈ្នះកលកមង្គលខៀវដោយបន្ទូ